បាទសួស្តីថ្ងៃនេះយើងអានបន្តទៀតនៅមាត្រា32ហើយមាត្រា32ស្ថិតនៅក្នុងជំពូកទី2ដដែលជំពូកទី2នោះនិយាយអំពីសហគ្រាសគ្រឹះស្ថានហើយផ្នែកទី1យើងបានរៀននឹងអានរួចមកហើយគឺនិយាយអំពីសេចក្តីប្រកាសជូនដំណឹងបើកឬបិទសហគ្រាសគ្រឹះស្ថានហើយផ្នែកទី2ក៏យើងបានអានចប់ដែរគឺនិយាយអំពីសេចក្តីប្រកាសជូនដំណឹងអំពីចលនាបុគ្គលិកហើយផ្នែកទី3ក៏យើងបានអានចប់ដែរគឺយើងនិយាយអំពីបទបញ្ជាផ្ទៃក្នុងរបស់សហគ្រាសគ្រឹះស្ថានហើយថ្ងៃនេះយើងអានដល់ផ្នែកទី4ផ្នែកទី4នេះនិយាយអំពីសៀវភៅការងារមាត្រា32ជនណាមានសញ្ជាតិខ្មែរធ្វើការយកឈ្នួលពីនយោជកណាមួយត្រូវតែមានសៀវភៅការងារជនណាក៏ដោយមិនអាចប្រើកម្មករនយោជិតដែលមិនប្រព្រឹត្តតាមបទបញ្ញត្តិនៃកថាខណ្ឌខាងលើនេះបានទេមាត្រា33ចំពោះកម្មករដែលធ្វើការយកឈ្នួលតាមរដូវកាលក្នុងចំការអាចមានសៀវភៅការងារឬគ្មានក៏បានមាត្រា34សៀវភៅការងារសម្រាប់សម្គាល់អត្តសញ្ញាណសម័យខ្លួនប្រភេទការងារដែលជននេះបានចុះកិច្ចសន្យាធ្វើថេរវេលានៃកិច្ចសន្យាប្រាក់ឈ្នួលដែលបានព្រមព្រៀងគ្នានិងរបៀបបើកប្រាក់ឈ្នួលនេះព្រមទាំងការចុះកិច្ចសន្យាបន្តមកទៀតមិនត្រូវយកសៀវភៅការងាររបស់កម្មករនយោជិតទៅប្រើខុសពីគោលដៅនៃការបង្កើតសៀវភៅនេះទេកាលណាកម្មករនយោជិតឈប់ធ្វើការឲ្យនយោជកនោះមិនត្រូវចាមូលវិជ្ជាអ្វីលើសៀវភៅការងារនេះទេមាត្រា35សៀវភៅការងារនេះធ្វើដោយអធិការការងារនិងចេញឲ្យតាមសេចក្តីសុំរបស់កម្មករនយោជិតដែលបង្ហាញលិខិតអត្តសញ្ញាណដែលអាជ្ញាធរមានសមត្ថកិច្ចចេញឲ្យហើយនិងវិញ្ញាបនបត្រមុខរបរដែលនយោជកចេញឲ្យដែលនយោជកខ្លួនចេញឲ្យមាត្រា36ការចេញសៀវភៅការងារត្រូវបង់ថវិកាជាតិនៅអាករដែលមានអត្រានិងរបៀបទទួលប្រាក់ដោយកំណត់ក្នុងប្រកាសរួមរវាងក្រសួងទទួលបន្ទុកហិរញ្ញវត្ថុនិងក្រសួងទទួលបន្ទុកវិស័យការងារហើយប្រកាសនេះគឺប្រកាសលេខ197ចុះឆ្នាំ2014អញ្ចឹងចាំខ្ញុំអានជូនប្រកាសនៅលើក្រោយមាត្រា37ការទទួលឬបញ្ឈប់កម្មករនយោជិតប្រាក់ឈ្នួលនិងដំឡើងប្រាក់ឈ្នួលត្រូវកត់ត្រាក្នុងសៀវភៅរបស់សម័យខ្លួនការកត់ត្រាដោយនយោជកខាងលើនេះត្រូវតែយកទៅចុះទិដ្ឋាការអំពីអធិការការងារក្នុងរយៈពេល7ថ្ងៃពេញក្រោយពីថ្ងៃចូលឬឈប់ធ្វើការមាត្រា38ការបាត់សៀវភៅការងារត្រូវតែប្តឹងទៅអធិការការងារទុតិយតាអាចនឹងចេញឲ្យបានក្នុងលក្ខខណ្ឌដូចគ្នាទៅនឹងការចេញសៀវភៅការងារដែរអញ្ចឹងផ្នែកទី4និយាយអំពីសៀវភៅការងារគឺចប់តែប៉ុណ្្នេះឯងចុះយើងចូលដល់ផ្នែកទី5សៀវភៅបើកប្រាក់មាត្រា39នយោជកដែលមានរៀបរាប់ក្នុងមាត្រា17ខាងលើត្រូវកាន់ដោយទៀងទាត់ជាដរាបនៅសៀវភៅបើកប្រាក់មួយដែលមានគំរូនិងកំណត់ដោយប្រកាសទទួលក្រសួងទទួលបន្ទុកវិស័យការងារមុននឹងយកទៅប្រើសៀវភៅបើកប្រាក់ត្រូវតែបានចុះលេខរៀងគ្រប់ទំព័រនិងចុះហត្ថលេខាសង្ខេបដោយអធិការការងារសៀវភៅបើកប្រាក់នេះត្រូវទុកក្នុងការិយាល័យបេឡាឬទីចាត់ការនៃសហគ្រាសដើម្បីនឹងបានងាយក្នុងការត្រួតពិនិត្យកាលណាបើសៀវភៅនេះគ្រប់ទំព័រអស់នយោជកត្រូវតែថែរក្សាទុកក្នុងរយៈពេល3ឆ្នាំអធិការការងារអាចទាររកសៀវភៅនេះ
នៅគ្រប់ពេលវេលាមាត្រា40សៀវភៅបើកប្រាក់ត្រូវមានកត់ត្រាកព័ត៌មានស្ដីអំពីកម្មករនិយោជិតម្នាក់ៗនៅក្នុងសហគ្រាសខលក្ខណៈសម្គាល់អំពីការងារដែលបានធ្វើអំពីប្រាក់ឈ្នួលហើយនឹងការឈប់សម្រាកមាត្រា41សហគ្រាសណាដែលចង់ធ្វើសៀវភៅបើកប្រាក់តាមរយៈផ្សេងពីនេះប៉ុន្តែអាចចុះព័ត៌មាននិងបែបត្រួតពិនិត្យដូចគ្នានេះអាចធ្វើពាក្យសុំទៅអធិការការងារបានអញ្ចឹងផ្នែកទី5និយាយពីសៀវភៅបើកប្រាក់ចប់តែប៉ុណ្ណេះជើងចូលដល់ផ្នែកទី6អាហារូបត្ថានមាត្រា42អាហារូបត្ថានគឺជាគ្រឹះស្ថានដែលនយោជកលក់ដោយផ្ទាល់ខ្លួនឬដោយមានអ្នកជំនួយនៅគ្រឿងឧបភោគបរិភោគផ្សេងៗទៅឲ្យកម្មករនយោជិតឬគ្រួសារជនទាំងនេះដើម្បីសេចក្តីត្រូវការផ្ទាល់ខ្លួនអាគាររូបត្ថាននឹងអាចអនុញ្ញាតឲ្យបើកលក់បានលុះត្រាតែបំពេញលក្ខខណ្ឌ4យ៉ាងដូចតទៅ1មិនត្រូវបង្ខំកម្មករនយោជិតឲ្យទិញតែនៅទីនោះឡើយ2មិនត្រូវឲ្យនយោជកឬមើលការជំនួសយកចំណេញក្នុងការលក់ទំនិញនេះឡើយ3គណនីសម្រាប់អាគាររូបត្ថាននេះនីមួយៗត្រូវឲ្យធ្វើដាច់ដោយឡែកពីគណនីសហគ្រាស4ហើយគ្រឿងឧបភោគបរិភោគដែលដាក់លក់ត្រូវតែបិទផ្សាយឲ្យគេឃើញច្បាស់មាត្រា43ការបើកអាគាររូបត្ថានត្រូវកំណត់ដោយប្រកាសក្រសួងទទួលបន្ទុកវិស័យការងារអធិការការងារត្រួតពិនិត្យការប្រព្រឹត្តទៅនៃអាគាររូបត្ថានដែលកម្មករនយោជិតមានតំណែងជ្រើសរើសនៃសម័យកម្មករនយោជិតចូលរួមក្នុងការគ្រប់គ្រងផងអធិការការងារអាចបង្ខំឲ្យបិទទ្វារអាគាររូបត្ថានជាបណ្ដោះអាសន្នរហូតដល់មានសេចក្តីសម្រេចជាស្ថាពរពីរដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារបាទអញ្ចឹងផ្នែកទី6ដែលនិយាយអំពីអាគាររូបត្ថានគឺយើងមានតែប៉ុណ្ណេះទេបាទយើងចូលដល់ផ្នែកទី7ផ្នែកទី7នេះនិយាយអំពីកិច្ចសន្យាមាត្រា44ការចុះកិច្ចសន្យាការងារឬការរក្សាកិច្ចសន្យាការងារនយោជកមិនអាចតម្រូវឲ្យមានកិច្ចធានាជាប្រកាសឬជាបណ្ណសិទ្ធិណាមួយឡើយទោះជាក្នុងរូបភាពណាក៏ដោយផ្នែកទី8លក្ខណៈការងារនៃការីភារីមាត្រា45ការីភារីគឺជាអ្នកទទួលការពីសហគ្រិនជ្រើសរើសកម្មករហត្ថពលិកដោយខ្លួនឯងតាមត្រូវការដើម្បីប្រតិបត្តិការងារឬផ្ដល់សេវាណាមួយដោយគិតថ្លៃសរុបកិច្ចសន្យាការងារកិច្ចសន្យានេះត្រូវតែធ្វើជាលេខលក្ខណ៍អក្សរមាត្រា46ការកេងយកប្រយោជន៍ពីហត្ថពលិកឬការវាយបន្ថោកថ្លៃដោយការីភារីត្រូវហាមដាច់ខាតការីភារីមាត្រា47ការីភារីត្រូវគោរពតាមបទបញ្ញត្តិនៃច្បាប់នេះដូចគ្នាទៅនឹងនយោជកធម្មតាហើយក្នុងករណីនេះត្រូវទទួលខុសត្រូវដោយនយោជកដែរមាត្រា48ក្នុងករណីដែលការីភារីគ្មានប្រាក់ចំណេញឲ្យឬក្នុងករណីដែលការីភារីមិនបានបំពេញកាតព្វកិច្ចសពគ្រប់សហគ្រិនឬនាយកសហគ្រាសត្រូវតែយកខ្លួន
ជំនួសជននេះដើម្បីបំពេញកាតព្វកិច្ចចំពោះកម្មករនយោជិតកាលបើកម្មករនយោជិតមានខូចប្រយោជន៍កម្មករនយោជិតអាចដឹងដោយផ្ទាល់ទល់ទៅនឹងសហគ្រិនតែម្ដងមាត្រា49ការីភារីត្រូវតែបិទការីភារីត្រូវបិទប្រកាសបញ្ជាក់នៅទីណាដែលគេងាយអាចអានបានក្នុងរោងជាងភន្តគារឬការដ្ឋានធ្វើការនីមួយៗនៅឋានៈរបស់ខ្លួននិងនាមអាសយដ្ឋាននៃសហគ្រិនមាត្រា50សហគ្រិនត្រូវកាន់ជាទៀងទាត់នៅបញ្ជីរាយនាមការីភារីដែលខ្លួនបានចុះកិច្ចសន្យាជាមួយបញ្ជីនេះដែលបានបញ្ជាក់នាមអាសយដ្ឋាននិងឋានៈនៃការីភារីព្រមទាំងស្ថានភាពនៃទីកន្លែងធ្វើការនីមួយៗត្រូវតែជូនទៅអធិការការងារក្នុងរយៈពេល7ថ្ងៃពេញក្រោយពីថ្ងៃធ្វើកិច្ចសន្យាជួលការីភារីនេះរយៈពេលនេះត្រូវកំណត់ឲ្យដល់10ថ្ងៃចំពោះសហគ្រិនកសិកម្មបានចឹងថ្ងៃនេះសូមអានជូនតែប៉ុណ្ណេះទេហើយយើងកម្មវិធីលើកក្រោយយើងនឹងអានតនៅជំពូកទី3អញ្ចឹងជំពូកទី2មានទាំងអស់ចំនួន8ផ្នែកគឺយើងចប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា